សួរបងជម្រាបសួរកបបាទអរគុណថ្ងៃនេះខ្ញុំចង់សួរបងអំពីបញ្ហាស្ថានភាពនយោបាយនឹងនៅឯកម្ពុជាម្សិលមិញដូចជាការធ្វើប្រពៃធិបុណ្យរំលឹកខួបលោកបណ្ឌិតកែមលីត្រូវសន្តិសុខតាមរំខាននិងចាប់ជាពិសេសសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិត្រូវគេរុញច្រានឲ្យភៀសខ្លួនពីប្រទេសកម្ពុជាដូច្នេះស្របពេលនៅក្នុងទន្ទឹមនឹងនឹងលោកចំរងស៊ីក៏មានកម្រងអញ្ជើញមាតុភូមិនិវត្តទៅដល់ទៅប្រទេសកម្ពុជាវិញមានអមដំណើរទាំងដងអន្តរជាតិផងតើការដែលធ្វើគៀបដែលរបបលោកហ៊ុនសែនបញ្ជាតបឲ្យចាប់ឲ្យរំខានសកម្មជនសង្គ្រោះជាតិផងនិងសង្គមស៊ីវិលដែលធ្វើបន់លោកកែមលីផងជាការរំខានជាការគំរាមកំហែងដល់អ្នកសកម្មជននិងអ្នកសង្គមស៊ីវិលតើលោកសំរងស៊ីនឹងមានគំនិតប្រែប្រួលយ៉ាងណាសូមបងឆ្លើយបានទេបាទសូមអញ្ជើញបាទសូមអរគុណកបហើយអរគុណ SK Media ដែលអនុញ្ញាតឲ្យខ្ញុំមកឆ្លើយសំណួរនេះសំណួរនេះគឺល្អហើយចំពេលដែលរដ្ឋាភិបាលហ៊ុនសែនជារដ្ឋាភិបាលផ្ដាច់ការហើយជារដ្ឋាភិបាលខុសច្បាប់ដែលបោះឆ្នោតបោះតែម្នាក់ឯងហើយរំលាយគណបក្សសង្គ្រោះជាតិអ្វីដែលរដ្ឋាភិបាលហ៊ុនសែនសពធ្វើសពថ្ងៃជាពិសេសគឺក្នុងរយៈបុណ្យខួបលោកកែមលីដែលក្រុមគេសម្លាប់រយៈពេល3ឆ្នាំនេះហើយប្រជាពលរដ្ឋដោយសារគាត់ជាមនុស្សមួយដែលមានបញ្ញាឆ្លៀសវៃហើយគាត់ស្រឡាញ់ជាតិគាត់និយាយបកស្រាយទៅការពិតពេលដែលប្រជាពលរដ្ឋធ្វើបុណ្យរំលឹកដល់វិញ្ញាណខន្ធគាត់ព្រមទាំងអ្នកដែលស្នេហាជាតិដែលលះបង់ដើម្បីជាតិហ្នឹងគឺក្រុមគេភ័យខ្លាចគឺមានគោលបំណងទី1គឺដោយសារភូមិនិវត្តការត្រឡប់ចូលទៅវិញរបស់គណៈបកសង្គ្រោះជាតិនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះគឺគាត់មានការភ័យខ្លាចដោយឃើញបងប្អូនទៅជុំគ្នាគឺគាត់ខ្លាចនិយាយពីរឿងនយោបាយតែផ្ទុយទៅវិញគឺប្រជាពលរដ្ឋហើយនេះក៏ជាប្រពៃណីរបស់ខ្មែរដែរគឺយើងពេលធ្វើបុណ្យសងគុណរំលឹកគុណរំលឹកការតស៊ូរបស់អ្នកស្នេហាជាតិទាំងអស់គឺតែងតែជុំគ្នាដូច្នេះចំពោះសំណួរថាដោយសារការគៀបសង្កត់របស់រដ្ឋាភិបាលផ្ដាច់ការហ៊ុនសែននេះតើសង្គ្រោះជាតិនឹងត្រឡប់ទៅវិញគឺយើងនៅតែត្រឡប់ទៅវិញគឺយើងផ្ដាច់ញាចិត្តពីព្រោះយើងមិនអាចទ្រាំឲ្យរដ្ឋាភិបាលជិះជាន់ប្រជាពលរដ្ឋដែលខ្លួនថាស្រឡាញ់លទ្ធិប្រជាធិបតេយ្យមានសន្តិសុខមានសេចក្តីអភិវឌ្ឍក៏ប៉ុន្តែបើអស់លោកមើលនៅក្នុងប្រព័ន្ធ Facebook ឬ YouTube ឬក៏ព័ត៌មានយើងបានទទួលរងអីគឺប្រជាពលរដ្ឋឈឺចាប់ណាស់ដូច្នេះប្រជាពលរដ្ឋគឺគាត់សម្រេចចិត្តហើយក្នុងនោះគឺមានគណៈបក្សសង្គ្រោះជាតិជាអ្នកដឹកនាំគឺសម្រេចថាត្រូវទៅចូលគឺដាច់ខាតទោះជាមានការគំរាមការធ្វើបាបយ៉ាងណាក៏ដោយគឺដើម្បីស្ដារជាតិរបស់យើងដែលលោកហ៊ុនសែនជាពិសេសគ្រួសារនិងបក្សពួកគាត់លក់ដីលក់ធ្លីឥឡូវហ្នឹងគឺបរទេសហ្នឹងច្រើនជាងខ្មែរហើយមានអំណាចជាងខ្មែរចំពោះខ្មែរគឺគាត់ធ្វើបាបខ្លាំងណាស់ដូច្នេះយើងមិនអាចឈរមើលទោះជាមានការគំរាមធ្វើបាបយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋនៅតែមោះមុតនៅតែបដូរផ្ដាច់ដោយមានអ្នកដឹកនាំគឺលោកប្រធានសំរងស្ដីទីសំរងស៊ីនឹងគាត់ជាអ្នកដឹកនាំ
ព្រមទាំងគណៈបក្សសង្គ្រោះជាតិទាំងអស់ដែលនៅក្រៅប្រទេសនិងក្នុងប្រទេសគឺរួមកម្លាំងគ្នាហើយក្នុងនេះខ្ញុំក៏ជាអ្នកគាំទ្រនិងធ្វើការដើម្បីរំដោះប្រទេសជាតិយូរឆ្នាំមកហើយក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសនិងក្រៅប្រទេសមូលកម្លាំងគ្នាសាមគ្គីគ្នាគឺយើងរស់ក៏ស្លាប់បើសិនយើងមិនតស៊ូបើយើងនៅឲ្យគេធ្វើបាបគឺយើងនឹងអន់ខ្លាំងណាស់ហើយជាតិរបស់យើងយកបរទេសមកជិះជាន់មកមើលងាយខ្មែរដូចសត្វដូចធាតហើយបងប្អូនឃើញស្រាប់ហើយតាំងពីខ្ញុំកើតមកប្រហែល70ផ្លាយឆ្នាំហើយមិនដែលជាពលរដ្ឋរាប់លានអ្នកចេញទៅធ្វើការនៅក្រៅទេគឺប្រទេសខ្មែរយើងមិនមែនជាប្រទេសមួយដែលក្រអន់ខ្សោយនោះគឺអត់ទេក៏ប៉ុន្តែក្នុងរយៈកាលដែលលោកហ៊ុនសែនដឹកនាំអភិវឌ្ឍច្រើនមែនទែនក៏ប៉ុន្តែប្រជាពលរដ្ឋរកការងារធ្វើអត់បានប្រជាពលរដ្ឋសម្ងាយធ្វើការនៅរោងចក្រជាប់800,000គឺដូចទាសករមិនមែនជាធ្វើការដើម្បីអនាគតទេគឺថាធ្វើការដើម្បីគ្រាន់តែមករស់ដូច្នេះអ្វីដែលយើងមើលឃើញគឺគាត់គ្មានសមត្ថភាពគាត់គ្មានដែលខ្វល់ពីទុក្ខសោករបស់ប្រជាពលរដ្ឋទេណាដូច្នេះហើយបានជាការតស៊ូនឹងទាំងក្នុងទាំងក្រៅប្រទេសគឺនៅរឹងមាំហើយប្រជាពលរដ្ឋគឺគាត់មានបំណងហើយគាត់នឹងរងចាំពួកយើងខ្ញុំត្រឡប់ទៅវិញដូច្នេះនេះជាចម្លើយរបស់ខ្ញុំសូមអរគុណសូមសង្កត់ម្ដងទៀតសំណួររបស់ខ្ញុំគឺនឹងត្រូវតែទៅបាទចម្លើយនេះគឺយើងនឹងត្រូវតែទៅហើយក្នុងការត្រឡប់ទៅវិញនេះទោះជាមានការគំរាមកំហែងយ៉ាងណាអន្តរជាតិជាពិសេសខាងយុរ៉ុបសហរដ្ឋអាមេរិកនិងប្រទេសស្រឡាញ់លទ្ធិប្រជាធិបតេយ្យខាង UN គេនឹងរួមដំណើរត្រឡប់ទៅវិញជូនគណៈបក្សសង្គ្រោះជាតិសង្គ្រោះជាតិយើងនឹងគណៈប្រតិភូត្រឡប់ទៅស្រុកនៅពេលដែលធ្វើការធ្វើការត្រឡប់ទៅស្រុកយើងវិញដូច្នេះគឺពិតប្រកបនឹងទៅដូច្នេះខ្ញុំហ៊ានសន្យានឹងបងប្អូនថាគណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកប្រធានស្ដីទីនឹងត្រឡប់ចូលស្រុកខ្មែរវិញអរគុណបងដែលអនុញ្ញាតឲ្យខ្ញុំសំភារអរគុណលោកសៅកបនិងសូមអរគុណបងប្អូនដែលស្ដាប់ SK Media ជំរាបលា SK Media